យកចិត្តទុកដាក់ក្រេបជញ្ជក់យកចំណេះដឹងចាប់ពីគ្រូឧទេសដើម្បីអនុវត្តនៅកម្មវិធីអប់រំកាយចាស់បែបថ្មីឲ្យបានពេញលេញក្នុងពិធីបើកសិក្ខាសាលាការអនុវត្តផែនការអភិវឌ្ឍមុខវិជ្ជាអប់រំកាយនៅគ្រឹះស្ថានសិក្សាខេត្តស្វាយរៀងកាលពីថ្ងៃទី30ខែមករាម្សិលមិញនេះនៅសាលាស្រុកចន្ទ្រាខេត្តស្វាយរៀងអាយវិដាមអុកសិទ្ធិជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានកីឡាបានជំរុញឲ្យសិក្ខាកាមដែលជាគ្រូអប់រំកាយអនុវិទ្យាល័យគ្រូវិទ្យាល័យនិងតំណាងការិយាល័យអប់រំកាយនិងកីឡានៃមន្ទីរអប់រំយុវជននិងកីឡាក្រុងស្រុកនៃខេត្តស្វាយរៀងយកចិត្តទុកដាក់ក្រេបជញ្ជក់ចំណេះដឹងនិងបទពិសោធន៍ពីគ្រូឧទេសថ្នាក់ជាតិនៃវិទ្យាស្ថានជាតិអប់រំកាយនិងកីឡាដើម្បីឈានទៅអនុវត្តកម្មវិធីមុខវិជ្ជាអប់រំកាយនិងកីឡាបែបថ្មីឲ្យបានពេញលេញនៅពេលខាងមុខអាយុដាមអុកសិទ្ធិជាតិបានបញ្ជាក់ថាមុខវិជ្ជាអប់រំកាយបែបថ្មីដែលចងក្រងដោយអង្គការបេដុងមាសដែលយកមកចែករំលែកដល់គ្រូនាពេលនេះពិតជាមានសារៈសំខាន់ខ្លាំងព្រោះវាបានចងក្រងយ៉ាងច្បាស់អំពីមុខវិជ្ជាអប់រំកាយផ្ដល់អត្ថប្រយោជន៍ជួយដល់សុខភាពសិស្សនិងជំរុញឲ្យសិស្សចេះជំនាញកីឡាស្របតាមយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលពរដ្ឋម្នាក់ចេះលេងកីឡាបួយមុខប្រចាំជីវិតអាយុដំជឿជាក់ថាឆ្លងការសិក្ខាសាលាការអនុវត្តផែនការអភិវឌ្ឍមុខវិជ្ជាអប់រំកាយនៅក្នុងគ្រឹះស្ថានសិក្សារយៈពេល3ថ្ងៃនេះសិក្ខាកម្មនឹងទទួលបានធៀបចូលយកទៅអនុវត្តរៀបចំកិច្ចតែងការនិងផែនការសម្រាប់ត្រៀមនៅក្នុងការបង្រៀនអំពីមុខវិជ្ជាអប់រំកាយដល់សិស្សឲ្យបានពេញលេញនិងមានគុណភាពនៅតាមសាលាគោលដៅដើម្បីផ្ដល់នូវសុខុមាលភាពជូនដល់សិស្សានុសិស្សលោកនីស៊ីយ៉ាម៉ាណាអូគីអគ្គលេខាធិការនៃអង្គការបេដុងមាសបានលើកឡើងថាសិក្ខាសាលារយៈពេល3ថ្ងៃនេះមានគោលបំណងទី1ផ្ដល់ការយល់ដឹងពីប្រព័ន្ធអប់រំកាយនៅកម្រិតបឋមសិក្សាមធ្យមសិក្សាបឋមភូមិនិងមធ្យមសិក្សាទុតិយភូមិទី2បង្កើតបានជាផែនការមុខវិជ្ជាអប់រំកាយនៅក្នុងគ្រឹះស្ថានសិក្សាទាំង3កម្រិតទី3យល់ដឹងអំពីរបៀបពិនិត្យតាមដានថ្នាក់អប់រំកាយនៅក្នុងគ្រឹះស្ថានសិក្សាទាំង3កម្រិតលោកបានបន្ថែមថាមុខវិជ្ជាអប់រំកាយបែបថ្មីនេះបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការតម្រង់ទិសឲ្យសិស្សានុសិស្សចេះជំនាញកីឡានិងអាចចាប់យកជំនាញកីឡាមួយធ្វើជាអាជីពបានទៅថ្ងៃអនាគតដូច្នេះដើម្បីឲ្យមុខវិជ្ជានេះអាចផ្សព្វផ្សាយបានពេញលេញនៅក្នុងខេត្តគឺចាំបាច់ពឹងផ្អែកលើសិក្ខាកម្មទាំងអស់ព្រោះការទទួលបាននៅពុទ្ធិពីសិក្ខាសាលានេះវានឹងជួយឲ្យសិក្ខាកម្មចេះពីរបៀបរៀបចំផែនការនិងកិច្ចតែងការសម្រាប់បង្រៀនដល់សិស្សត្រូវតាមស្តង់ដារសូមបញ្ជាក់ថាសិក្ខាកម្មស្ដីពីការអនុវត្តផែនការអភិវឌ្ឍមុខវិជ្ជាអប់រំកាយនៅក្នុងគ្រឹះស្ថានសិក្សាខេត្តស្វាយរៀងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី30ខែមករាដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2023ដែលមានសិក្ខាកម្មចូលរួមចំនួន50មកពីបឋមសិក្សាអនុវិទ្យាល័យនិងវិទ្យាល័យការិយាល័យអប់រំកាយនិងកីឡានៃទីអយកខេត្តស្វាយរៀង